សេចក្តីផ្ដើមភូមិសាស្ត្រនៃប្រទេសកម្ពុជាកណ្ដាលប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសដែលទទួលខ្យល់រដូវបោកបក់មកពីលើប្រទេសនេះស្ថិតនៅចន្លោះខ្សែបន្ទាត់ទទឹងទី10និងទី15ចំចន្លោះខ្សែបន្ទាត់បណ្ដោយទី102និង108ដូច្នេះប្រទេសកម្ពុជាស្ថិតនៅក្នុងចំណោមប្រទេសក្តៅប្រទេសកម្ពុជាមានទំហំផ្ទៃដី181,035 គីឡូម៉ែត្រការ៉េមានទំហំស្មើនឹង1ក្នុង54នៃប្រទេសចិន1ក្នុង3នៃប្រទេសថៃនិងប្រទេសបារាំង1ក្នុង2នៃប្រទេសវៀតណាមតូចជាងប្រទេសលាវបន្តិចប៉ុន្តែធំជាងប្រទេសនេប៉ាល់បែលហ្សិកស្វីសហូឡង់លុចសំបួរកោះសេរីលង្កាឡាក់ប្រទេសកម្ពុជាមានរាងជាពហុកោណប្រវែងជ្រុងនីមួយៗសឹងស្មើគ្នាមានបណ្ដោយវែងបំផុត560គីឡូម៉ែត្រនិងទទឹងវែងបំផុត440គីឡូម៉ែត្រប៉ែកខាងជើងមានព្រំប្រទល់ជាប់នឹងប្រទេសលាវនិងមានព្រំប្រទល់ប្រវែង740គីឡូម៉ែត្រជាប់នឹងប្រទេសថៃប៉ែកខាងកើតនិងខាងត្បូងមានព្រំប្រទល់ជាប់នឹងប្រទេសវៀតណាមប្រវែងព្រំប្រទល់ខ្មែរជាប់នឹងប្រទេសជិតខាងមានបណ្ដោយជាសរុបចម្ងាយ2600គីឡូម៉ែត្រ2167គីឡូម៉ែត្រ5ក្នុង6ជាព្រំដែនដីគោកនិង443គីឡូម៉ែត្រជាព្រំដែនទឹកជាទូទៅប្រទេសកម្ពុជាមានសន្តានជាទីវាលទំនាបកម្ពស់ប្រៀបនឹងទឹកសមុទ្រមិនខ្ពស់ប៉ុន្មានទេវាលទំនាបកណ្ដាលប្រទេសលាតសន្ធឹងតាំងពីប៉ែកអាគ្នេយ៍ខេត្តស្វាយរៀងរហូតដល់ប៉ែកពីយបខេត្តបាត់ដំបងរួចធ្លាយរហូតដល់ទីទំនាបនៃប្រទេសថៃមានភ្នំនិងជួរភ្នំតូចៗដុះព័ទ្ធជុំវិញប្រទេសកម្ពុជាកម្ពស់មិនខ្ពស់ណាស់ណាទេដែលជាហេតុឲ្យគេអាចធ្វើដំណើរឆ្លងកាត់ទៅមកបានប្រទេសកម្ពុជាមានអាណាខេត្តទាំងអស់ចំនួន20រដ្ឋធានីបច្ចុប្បន្នគឺភ្នំពេញយើងហៅប្រជាជនកម្ពុជាថាខ្មែរពីឆ្នាំ1970ទៅ1975ស្ថិតិជាតិបង្ហាញថាខ្មែរមានចំនួន7លាននាក់នៅក្នុងនោះមានអាណិកជនយួនចំនួន50,000នាក់និងបរទេសនានាមានចំនួន60,000នាក់ខ្មែរជាជាតិទន់ភ្លន់ស្លូតបូតសុចរិតមានចិត្តមេត្តាករុណាចេះជួយទុក្ខធុរៈគ្នាទៅវិញទៅមកចូលចិត្តរស់នៅដោយស្ងប់ស្ងៀមមិនចេះលោភលន់បង្ករឿងហេតុឈ្លានពានប្រទេសជិតខាងឡើយខ្មែរប្រហែល 90% កាន់ព្រះពុទ្ធសាសនាយ៉ាងខ្ជាប់ខ្ជួនសឹងមិនហ៊ានទះមូសឬសម្លាប់រុយផងនៅឆ្នាំ1975ប្រទេសខ្មែរមានព្រះសង្ឃចំនួន60,000អង្គខ្មែររកស៊ីយ៉ាងសុចរិតមានទ្រព្យសម្បត្តិមធ្យមមិនសូវមានអ្នកក្ររហេមរហាមដើររហេតរហូតទេខ្មែរមិនដែលឮឬស្គាល់ពាក្យថាឥតការធ្វើនោះទេខ្មែរចេះច្នៃប្រឌិតការងារដោយខ្លួនឯងខ្មែរមិនខ្ជិលទេដីប្រទេសកម្ពុជាមានជីជាតិបរិបូរណ៍អាចដាំអ្វីៗបានទាំងអស់រហូតមកដល់ឆ្នាំ1970ខ្មែរនៅគ្រប់តំបន់រស់នៅដោយសុខក្សេមក្សាន្តជុំវិញទីលំនៅមានដើមឈើស៊ីផ្លែគ្រប់មុខមានធនធានធម្មជាតិនិងវត្ថុផ្សេងៗសម្រាប់ប្រើប្រាស់ប្រចាំគ្រួសារគ្មានខ្វះអ្វីឡើយបើនរណាកាប់គាស់ដាំដុះធ្វើស្រែចិញ្ចឹមសត្វចិញ្ចឹមត្រីអ្នកនោះតែងតែទទួលបានផលដ៏គាប់ប្រសើរជានិច្ចដូច្នេះអាចបង្ហាញទស្សនីយភាពនៃការលូតលាស់គ្រប់វិស័យចំណែកឯរដ្ឋធានីភ្នំពេញនិងខេត្តឯទៀតទាំង20ក៏មានការរៀបចំទាន់សម័យទំនើបយ៉ាងស្អាតរៀបរយទេសចរបរទេសក្រឡេកពេញភ្លាមក៏អាចយល់និងសន្និដ្ឋានថាប្រទេសសម្បូរទៅដោយភោគផលធម្មជាតិប្រកបទៅដោយសុភមង្គលយ៉ាងសែនមនោរម្យប្រទេសកម្ពុជាសម្បូរទៅដោយស្រូវត្រីគ្រប់ធន់កំពឹសបង្កងបង្គាអន្ទង់ក្តាមខ្យងមាន់ទាជ្រូកគោក្របីយ៉ាងច្រើនឥតគណនាចំណែកឯផ្លែឈើស៊ីផ្លែវិញគេឃើញមានទុរេនសាវម៉ាវខ្នុរល្មុតស្វាយដូងចេកពោតមៀនផ្លែទឹកដោះគោសណ្តែកឡាក់រីឯមើមឈើវិញគេឃើញមានដំឡូងត្រាវសាគូជាដើមប្រទេសកម្ពុជាមានដើមត្នោតដុះត្រៀតត្រាពាសពេញស្រែដែលគេអាចយកទៅចម្រាញ់ធ្វើជាស្ករសឬស្ករផែនដូចជាដើមអំពៅដែលគេដាំនៅតាមទីចម្ការនានាដើម្បីធ្វើស្ករអំពៅដែរមានចម្ការកាហ្វេ
ចំការកៅស៊ូធំល្វឹងល្វើយនៅខេត្តកំពតនិងកំពង់សោមមានស្រែអំបិលមានរោងចក្រធ្វើស៊ីម៉ង់តមានកន្លែងចម្រាញ់ប្រេងកាតកន្លែងដំឡើងត្រាក់ទ័រឲ្យសមស្របភាពដីមានព្រៃឈើដ៏មានតម្លៃលេខ1ដែលមានទំហំ 73% នៃផ្ទៃដីទាំងអស់នៅលើពិភពលោកគ្មានប្រទេសណាមានទេដូចជាកកោះកគីក្រញូងពេងនាងនួនខ្ចឹករាំងសុក្រំជាដើមឡាក់មានព្រៃឈើសម្រាប់ឲ្យត្រីពងលើសពីនេះទៅទៀតខ្មែរមានទន្លេសាបដែលជាជង្រុកត្រីដែលអាចផ្ដល់ត្រីបានរវាង 10,000 តោនក្នុង1គីឡូម៉ែត្រការ៉េមានកំពង់ផែសមុទ្រដូចជាកំពង់ផែកំពង់សោមរៀមរីឯកប៉ាល់តូចៗខ្លះអាចបើកបររហូតដល់ភ្នំពេញតាមដងទន្លេមេគង្គមានចំណតអាកាសយានដ្ឋានអន្តរជាតិប៉ូចិនតុងប្រទេសកម្ពុជាមានផ្លូវរថភ្លើងចំនួន2ខ្សែផ្លូវទី1ចងភ្ជាប់រដ្ឋធានីភ្នំពេញទៅប្រទេសថៃកាត់តាមទីក្រុងបាត់ដំបងផ្លូវទី2ពីភ្នំពេញទៅខេត្តកំពង់សោមប្រទេសកម្ពុជាមានរោងចក្រដំឡើងស្បែកជើងជួសជុលកង់ឡានបារីឈើគូសក្រឡឹងដែកធ្វើដែកគោលធ្វើក្តារបន្ទះធ្វើសាប៊ាកៅស៊ូកង់ប្រេងកន្ទក់អគ្គិសនីទឹកស្ករហ្វីប្រូស៊ីម៉ង់ទឹកក្រូចទឹកដោះគោឥដ្ឋក្បឿងហើយនៅពេលនោះគេកំពុងរៀបចំរោងចក្រស្លដែកគេប្រទះឃើញរោងចក្រអាឈើនិងម៉ាស៊ីនកិនស្រូវនៅពាសពេញប្រទេសខ្មែរវត្ថុធាតុដែលរោងចក្រទាំងអស់នោះត្រូវការមាននៅក្នុងប្រទេសខ្មែរសឹងតែទាំងអស់កោះបូឡូវៃជាអណ្ដូងប្រេងកាតរបស់ខ្មែរយ៉ាងសំខាន់មួយនៅស្រុកបបៃលិននិងភូមិកំពង់តល់មានថ្មត្បូងដ៏មានតម្លៃពណ៌បៃតងត្បូងមរកតនិងពណ៌ក្រហមត្បូងទទឹមដែលមានតម្លៃអស្ចារ្យមិនចាញ់ត្បូងឯទៀតនៅលើពិភពលោកទេប្រទេសកម្ពុជាមានតំបន់សម្រាប់ទេសចរបរទេសចូលមកទស្សនាកម្សាន្តយ៉ាងសប្បាយរីករាយជក់ចិត្តដូចជាក្រុងកំពង់សោមកែបទឹកឈូបូកូប្រាសាទព្រះវិហារជាពិសេសនៅខេត្តសៀមរាបមានប្រាសាទបុរាណជាង200ប្រាសាទដ៏ល្អឥតមានពីរស្ថិតនៅទីនោះជារៀងរាល់ឆ្នាំនៅខែមេសាដែលជារដូវក្តៅនិងរដូវទំនេរខ្មែរប្រារព្ធពិធីបុណ្យចូលឆ្នាំនៅគ្រប់ទីកន្លែងគ្រប់វត្តអារាមនានាជាពិសេសនៅទីលាននៃប្រាសាទអង្គរវត្តនេះលាក់និងលាក់គួរឲ្យចម្លែកណាស់ប្រទេសខ្មែរកំពុងតែបានសុខក្សេមក្សាន្តស្រាប់តែមានព្រឹត្តិការណ៍ដ៏មហាចង្រៃមួយផ្ទុះឡើងនៅថ្ងៃទី17មេសាឆ្នាំ1975ប្រទេសខ្មែរក្លាយជាទីលានមរណៈភ្លាមខ្មែរមួយក្រុមក្លាយជាឃាតករលើសះខ្លួនឯងយ៉ាងព្រៃផ្សៃប៉ុន្តែមេបញ្ជាការគឺអង្គការអនាមិកមិនមែនស្ដេចនរោត្តមសីហនុឬលោកខៀវសំផនទេគួរឲ្យចម្លែកណាស់គូបដិបកច្បាំងគ្នាក្នុងកំឡុងពេល5ឆ្នាំមួយខែត្រូវចាញ់ទាំងអស់គ្នាមើលចុះលោកលន់នល់សុំចាញ់ស្ម័គ្រចិត្តដើរចាកចោលស្រុកសម្ដេចសីហនុបែរជាជាប់ឃុំឃាំងទៅវិញរីឯខៀវសំផនគ្មានឮឈ្មោះសំណួរតើនរណាជាអ្នកឈ្នះចម្លើយគឺក្រុមអាត់កំបាំងជាអ្នកឈ្នះរួចវាលួចបន្លំប្រើឈ្មោះអង្គការជាដំបូងអង្គការចាត់ការសម្លាប់ជាបន្ទាន់នៅបញ្ញវន្តព្រះសង្ឃរួចហើយវាលើកបន្ទប់ចោលសិនកាលនោះអង្គការគ្រប់គ្រងប្រទេសខ្មែរប្រើរបបចោលគឺយើងឃើញចោលក្តាប់អំណាចយ៉ាងពោពេញប៉ុន្តែវាប្រើយីហោខ្មែរក្រហមធននេះដើរប្លន់បាញ់សម្លាប់ខ្មែរដោយសេរីវាកែតម្រង់ប្រើពាក្យប្លន់ជាពាក្យស្នើប៉ុន្តែពាក្យស្នើនេះសាហាវយងខ្លងជាងពាក្យប្លន់ទៅទៀតព្រោះរដ្ឋធម្មនុញ្ញរបស់អង្គការការពារចោលដើរស្នើម្ចាស់ទ្រព្យមិនព្រមឲ្យចោលគឺមិនព្រមឲ្យខ្មែរក្រហមធននោះវាសម្លាប់ចោលដោយសេរីរួចចោទថាក្បត់អង្គការដេញប្រជាពលរដ្ឋខ្មែរក្នុងមួយនគរឲ្យចាក់ចេញពីទីលំនៅដោយចោលទ្រព្យសម្បត្តិយ៉ាងច្រើនឥតគណនាអង្គការឆ្នៃរដ្ឋធានីភ្នំពេញនិងទីក្រុងទាំងឡាយឲ្យคล้ายទៅជាទីក្រុងខ្មោចពេលនោះអង្គការបែរជាបញ្ចូលចិនបញ្ចូលយួនមកកាន់ប្រទេសខ្មែរប្រមូលទ្រព្យសម្បត្តិរបស់ខ្មែរប្លន់ដឹកចេញដោយសេរីសេះសល់បន្តិចបន្តួចអង្គការបញ្ជាឲ្យបំផ្លាញចោលអង្គការធ្វើទរណកម្មដល់រាជខ្មែរគ្រប់បែបយ៉ាងគឺធ្វើមិនក៏ដោយឲ្យតែដល់ស្លាប់រួចវាចាត់ក្រុមឃាតករអាត់ខំបាំងឲ្យចេញមកសម្លាប់ខ្មែរជាដំណាក់
មើលចោះបងប្អូនខ្មែរយើងដែលមិនទាន់ដល់វេនស្លាប់កំពុងអូសនាងគាល់រនាស់ហាលក្តៅហាលភ្លៀងស្ទើរឈួតវង្វេងឈប់ចេះនិយាយឈប់ចេះសើចឈប់ចេះយំស្រាប់តែឮថាអង្គការបញ្ជាឲ្យដកអាវុធពីក្រុមខ្មែរក្រហមស្រាប់តែឮថាអង្គការបញ្ជាឲ្យដកអាវុធពីក្រុមខ្មែរក្រហមអតីតចៅអស់រលីងហើយស្រាប់តែឮថានៅថ្ងៃទី20តុលា1978ម៉ោងប្រហែល8យប់មានក្រុមឃាតករអាត់កំបាំងចូលមកវាយសម្លាប់ក្រុមខ្មែរក្រហមអតីតចៅនោះស្លាប់អស់រលីងទៅហើយស្រាប់តែឮថាមានក្រុមឃាតករអាត់កំបាំងចេញមកពាត់បាញ់ខ្មែរក្រហមនិន្នាការខ្មែរឃើញតែខ្មោចដេកស្លាប់ពីពេញព្រៃស្រាប់តែឮថាអង្គការបញ្ជាឲ្យចាប់ខ្លួនកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមដែលមាននិន្នាការខ្មែរដូចជាលោកខេកប៉ែនហៅមិត្តស៊ូនិងប្រពន្ធលោកដាហូនហៅមិត្តវាញលោកហ៊ូនឹមនិងប្រពន្ធលោកពេញធក់ហៅវ៉នវេតនិងប្រពន្ធលោកកៅមាសកុយធួនជាដើមនាំយកទៅបញ្ចូលគុកទួលស្លែងធ្វើទរណកម្មយ៉ាងធ្ងន់ធ្ងរជាច្រើនខែរួចសម្លាប់ចោលនៅទីនោះអស់ទៅហើយលុះសម្លាប់ខ្មែរក្រហមនិន្នាការខ្មែរចិត្តអស់អ្នកនៅសល់រស់បន្តិចបន្តួចក៏រត់រប៉ាត់របាយអស់ពេលនោះអង្គការចាត់តែងតាំងអតីតខ្មែរវៀតមិញក្រុមទី2ឲ្យសម្លាប់បំបត្តិពូជខ្មែរតទៅទៀតវាប្រើយីហោខ្មែរក្រហមដដែលប្រកាសតាំងខ្លួនជាតំណាងអង្គការដដែលគឺក្រុមខ្មែរក្រហមនិរតីនៅចុងខែធ្នូឆ្នាំ1978ស្រាប់តែឮថាអង្គការបញ្ជូនយោធាស្រឡាញ់សម្ដេចឪចំនួន40000នាក់ចូលចំអន្ទាក់ខ្មែរត្រៀមរបស់បូដូយបាញ់សម្លាប់ចោលខ្ទេចអស់ទៅហើយលាក់នឹងលាក់ដូច្នេះចុងខែធ្នូឆ្នាំ1978ប្រទេសកម្ពុជាចំហថ្លុងខ្មោចយោធាគៀកប់មិនទាន់ស្រេចបាច់ផងនៅថ្ងៃទី25ខែធ្នូឆ្នាំ1978ជាថ្ងៃបុណ្យណូអែលយួនហាណូយបញ្ជាឲ្យបដូយដើរចេញពីព្រៃចូលមកលុកលុយរាតត្បាតពាសពេញទីក្រុងខ្មែរភារកិច្ចជាដំបូងវាបើកឡានដើរប្រមូលខ្មែរក្រហមដែលមាននិន្នាការយួនដែលជាអតីតខ្មែរវៀតមិញក្រុមទី1នាំយកមកបំពាក់បុណ្យស័ក្តិឲ្យឡើងវិញក្រុមទី2បំពាក់អាវុធឲ្យឡើងវិញដើម្បីបង្វែងដានយួនហាណូយបញ្ជាឲ្យផ្លាស់ឈ្មោះប៉ាក់ឈ្មោះកងកម្លាំងខ្ទេចខ្ទីអស់មានជាឧទាហរណ៍ដូចតទៅប៉ាក់ប្រជាជនបដិវត្តខ្មែរអតីតខ្មែរវៀតមិញដែលហូជីមិញបញ្ជាឲ្យស៊ិនងុកមិញបង្កើតនៅថ្ងៃទី28ខែមិថុនាឆ្នាំ1951រួចចាត់តែងតាំងឲ្យធ្វើជាប្រធាននោះក្នុងរបបហេងសំរិនយួនហាណូយបញ្ជាឲ្យប្រែឈ្មោះជាបកប្រជាជនបដិវត្តកម្ពុជារួចវាចាត់តាំងហេងសំរិនជាអគ្គលេខាគណៈកម្មការធិការមជ្ឈិមបកលោកហេងសំរិននេះពីឆ្នាំ1970ដល់ឆ្នាំ1978ជាវរៈសេនីយ៍ឯកដឹកនាំកងពលធំលេខ6នៅភូមិភាគបូព៌ាក្នុងពេលអាប្រណុចចូលរៀបចំស្រុកខ្មែរបកប្រជាជនបដិវត្តកម្ពុជាប្រែឈ្មោះជាគណៈបកប្រជាជនកម្ពុជារួចចាត់តែងតាំងមិត្តជាស៊ីមជាប្រធានកងកម្លាំងប្រដាប់អាវុធឯកភាពរបស់កម្ពុជាអតីតខ្មែរវៀតមិញក្រុមទី2ដែលហូជីមិញបញ្ជាឲ្យស៊ិនងុកមិញបង្កើតនៅថ្ងៃទី19ឧសភាឆ្នាំ1951រួចចាត់តែងតាំងអាចារ្យសុកហៅមិត្តទូសមុទ្រជាមេបញ្ជាការនោះបច្ចុប្បន្ននេះប្រែឈ្មោះថាកងកម្លាំងប្រដាប់អាវុធប្រជាជនបដិវត្តកម្ពុជារួចយួនហាណូយកែច្នៃឲ្យคล้ายទៅជាចៅក្នុងរបបអង្គការក្រុមនេះដើរស្នើក្នុងរបបយួនហាណូយឲ្យរាតត្បាតលុកលុយប្រទេសកម្ពុជាក្រុមនេះដើរប្លន់ចៅប្លន់ក្នុងរបបយួនហាណូយលុកលុយប្រទេសកម្ពុជាសាហាវជាងសាហាវវាចាប់ចងរាជខ្មែររួចអាលកបន្តិចម្ដងរកមាសពេជ្រទោះមានឲ្យក៏ស្លាប់ទោះគ្មានឲ្យក៏ស្លាប់គឺស្លាប់សែនវេទនាខ្លួនខ្ញុំផ្ទាល់ដែលចាក់ចោលមាតុភូមិកម្ពុជាគឺបណ្ដាលមកពីក្រុមចៅកូនចៅយួនហាណូយចូលមកប្លន់វាយធ្វើបាបចំនួន4លើកមកហើយមើលចុះបងប្អូនខ្មែរយើងអើយអង្គការក្តីយួនហាណូយក្តីវាចូលមកលុកលុយរាតត្បាតប្រទេសកម្ពុជាវាលើកបន្ទប់តែក្រុមខ្មែរជាអតីតខ្មែរវៀតមិញរួចវាបញ្ជាឲ្យត្រួតត្រាប្រទេសខ្មែរតាមរបបចៅគួរឲ្យចម្លែកណាស់មើលចុះប្រជាពលរដ្ឋរបស់ប្រទេសនានាក្នុងពិភពលោកត្រូវរងគ្រោះស្លាប់ទ្រព្យសម្បត្តិរបស់គេត្រូវវិនិច្ឆ័យហិនហោច
តែក្នុងពេលមានសង្គ្រាមទេផ្ទុយទៅវិញនៅប្រទេសកម្ពុជាប្រជាពលរដ្ឋខ្មែរត្រូវរត់ចោលស្រុកត្រូវរងគ្រោះស្លាប់ជាច្រើនលាននាក់ជាពិសេសអ្នកចេះដឹងចំណែកឯទ្រព្យសម្បត្តិឃើញតែចោលចូលមកប្លន់ដឹកនាំចេញនៅសេសសល់បន្តិចបន្តួចវាវាយបំផ្លាញខ្ទេចចោលមិនមែនក្នុងកំឡុងពេលធ្វើសង្គ្រាមទេតែក្នុងពេលអង្គការនឹងយួនហាណូយទទួលជ័យជំនះមហាលោតផ្លោះទៅវិញខ្ញុំជាខ្មែរដល់ស្លូតត្រង់ខ្ញុំជាម្ចាស់ទឹកដីកម្ពុជាខ្ញុំត្រូវទទួលទារុណកម្មផ្ទាល់ខ្លួននិងបានឃើញផ្ទាល់ភ្នែកនៅគ្រប់ឧបករណ៍ដ៏ចង្រៃឧបទ្រពមិនទំនងទាំងនោះបៀមជាប់ជានិច្ចកប់យ៉ាងជ្រៅក្នុងបេះដូងនៅការឈឺចាប់សោកសង្រេងនិងការព្រាត់ប្រាសគ្រួសារនៃការសោកស្ដាយទ្រព្យសម្បត្តិនៃការសោកស្ដាយមាតុភូមិជាទីស្នេហាដូច្នេះខ្ញុំឆ្ងល់ហើយសែនឆ្ងល់ខ្ញុំចង់ដឹងខ្ញុំចង់ស្គាល់ថាតើអង្គការជានរណាមូលហេតុនេះទើបខ្ញុំខំស្រាវជ្រាវខ្ញុំរកឃើញផុសតាងជាឧទាហរណ៍មិនខ្វះឡើយព្រមទាំងមានឯកសារខ្លះបង្ហាញឲ្យឃើញមុខអង្គការមើលចុះក្នុងរបបរបស់អង្គការចិនបញ្ជូនក្រសួងសម្ងាត់អ្នកជំនាញការយោធាអ្នកបច្ចេកទេសអ្នកឯកទេសចំនួន8341នាក់ចូលមកកាន់ស្រុកខ្មែរជួយធ្វើការអង្គការឧទាហរណ៍អង្គការសម្រាប់វិជ្ជបណ្ឌិតជាតិខ្មែរសម្រាប់ប្រធានរោងចក្រជាតិខ្មែរបែរជាបញ្ចេញចិនមកជំនួសទាំងអស់ម្យ៉ាងមួយវិញទៀតចិននាំស្មៀតរបស់ម៉ៅសេតុងមកធ្វើទារុណកម្មប្រជាពលរដ្ឋចិនចំនួនបដិវត្តវប្បធម៌យកមកឲ្យអង្គការអនុវត្តធ្វើទារុណកម្មលើខ្មែរចិនមានបញ្ជូនឡានកម្មញងពណ៌បៃតងចាស់ជាច្រើនរយគ្រឿងចូលមកកាន់ប្រទេសខ្មែររួចប្រមូលទ្រព្យសម្បត្តិខ្មែរដាក់ឡាននោះដឹកនាំយកទៅបញ្ចូលកប៉ាល់ធំរបស់វាដែលឈប់សំចតត្រៀបត្រានៅកំពង់ផែកំពង់សោមគួរឲ្យចម្លែកណាស់ទៅទៀតបងប្អូនខ្មែរគួរតែដឹងកាលនោះលើកលែងតែកប៉ាល់ហោះរបស់ចិនកប៉ាល់ហោះរបស់យួនហាណូយអាចមកចុះចតឈប់ត្រៀបត្រានៅចំណតអាកាសយានដ្ឋានពោធិ៍ចិនតុងយ៉ាងទៀងទាត់មិនដែលដាច់កប៉ាល់ហោះចិនទី1ដឹកម្ហូបចំណីមកផ្ដល់ឲ្យបុគ្គលិករបស់វាកប៉ាល់ហោះទី2ឆ្លៀតពេលនោះដឹកទ្រព្យសម្បត្តិរបស់ប្រទេសខ្មែរទៅកាន់ប្រទេសរបស់វាទី3ថ្ងៃសៅរ៍ថ្ងៃអាទិត្យវាដឹកនាំបុគ្គលិករបស់វាដែលកំពុងជួយធ្វើការអង្គការនៅក្នុងស្រុកខ្មែរដើរលេងលំហែកាយនៅប្រទេសនេះប្រទេសនោះយ៉ាងសប្បាយចំណែកឯក្រុមខ្មែរអាយ៉ងយួនដូចជាប៉ុលពតហេងសំរិនហ៊ុនសែនជាស៊ីមជាដើមវាគិតតែសម្លាប់វាគិតតែកំទេចបងប្អូនខ្មែរជាតិរបស់ខ្លួនឲ្យរត់ចោលស្រុកទុកទឹកដីឲ្យចៅហ្វាយរបស់វាឡាក់ក្រឡេកមើលលោកខៀវសំផនលោកសឹមសេនវិញជាមនុស្សចោលមកសៀតគ្មានសមត្ថភាពអ្វីទាំងអស់មើលចុះសូម្បីតែអង្គការបញ្ជាឲ្យចាប់ខ្លួនកម្មាភិបាលជាន់ខ្ពស់ខ្មែរក្រហមបករបស់លោកចាប់គណៈរដ្ឋមន្ត្រីសហការីរបស់លោកសឹងតែទាំងអស់បញ្ចូលគុកទួលស្លែងអង្គការបញ្ជាឲ្យធ្វើទរណកម្មយ៉ាងធ្ងន់ធ្ងររួចទៅសម្លាប់ចោលលោកទាំងពីរនាក់ដូចជាសោះអង្គើយគ្មានយល់គ្មានដឹងអ្វីទាំងអស់ឡាក់នឹងឡាក់